រាជបារាំងសែងកូនកុំប្រហែងអើយកុំថ្នមអរូបកាយដែលគិតដេកគិតជួនចិត្តណៃជួនឆ្ងាយបើចង់សាប់បាយស្រេចនៅអើយមានទ្រព្យអើយរៀបលូងពីមុនរកស៊ីរេចពុនអើយមានក្រអោតាមភពរៀបលោកអីលើត្រូវខំម៉ាយអើយញយញប់តែខ្ជិលច្រើនជាប់ក្នុងជើងងាយក្នុងដៃងាយតាំងពីឆ្នាំចចាំជាដំណងអើយទំនិញអោឡាងថ្លៃចងក្បិនអើយតឹងប្រង្គមម៉ាយសំចៃសិនចឹងយប់ថ្ងៃកុំអោយយាយក្រខ្សត់ងៃបើចង់ស្រាលខ្លួនរៀនសូត្រអោយមួនអើយអោយមុំអើអើយស្ទាត់កុំចេញស្ទាំងស្ទើលងីលងើងាយឥតបត់បើចេញប្រកតប្រាំងរត់ណាយតាមហើងាយកុំថ្នមកុំឡាំងកាប់ជីជោកចាំងអើយកុំថារងាក្ដៅរៀនធ្វើឲ្យឆ្អិនកុំឲ្យយាយខ្លោចឆៅកុំដេកតែខ្លៅក្រក្រៅអើយសន់សន់ដាប់ងាយបើល្ងងអើយចេះរៀនរកដំរះអើយរិះរកអោដំរាប់អន្ត្រីឆ្វេងស្ដាំកុំចាំម៉ាយគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឡាយឲ្យស្ដែងងា